បាទថ្ងៃនេះជួបក្មួយចាំងច័ន្ទរាវតីជួបមួយបងច័ន្ទបាទបងចាងបាទអឺធ្លាប់តែធ្វើ content អីគេចម្រៀងហ៎បាទឥឡូវសានេះធ្វើ content និយាយ ធ្វើ content និយាយអូដោយសារប្អូនក្មួយមកពីបាទពី3កម្មវិធីជួបគ្នាតែអញ្ចឹងទៅសុខភាពមិនសូវល្អបាទសុខភាពមិនសូវល្អហើយណិតបងចាងនោះជិះម៉ូតូដៃមកខាងនោះអូយនេះណិតដល់បងប្អូនអើយជិះម៉ូតូឲ្យដឹកកូនយកមកកម្មវិធីគេក្នុងពេញហើយដៃមកចំហៀងនេះនេះដៃមកហៀងនេះពុកគាត់នេះហ៎បងមើលសុំនេះអញមើលអែបតិចមើលមកអៀនអៀនអ្វីទៅបាទ ជក់ចិត្តមើលដងភ្នំ អូពងពងពេញចិត្តភ្នំហ្នឹងហើយអសង្សារចូលចិត្តលំហែមកហើយហេបងឯងផ្ទះនៅឆ្ងាយតែញ៉ានេះមួយដល់ពេលបើគេរបងឯងបើគេរបងឯងអឺអឺរមកកម្មវិធីអីរក្មួយអីបងបងមានកន្លែងសម្រាប់នៅនេះបាទបាទផ្លូវផ្លូវជាតិលេខ4ហើយនេះយើងនេះឡើងទៅពេញបើយើងឡានជិះតែ10នាទី5 10ដល់ហើយបើយើងនិយាយណាចាប់ផ្លូវវត្តភ្នៀតយើងណាបាទទីតាំង ខ្ញុំមើលចង់យារោងចក្រទៅចិត្តនេះមុនចិត្ត អូរោងចក្រច្រើននៅបានឃើញណាមិញបាយមើលពីចងាយទៅបាទ ចិត្តនៅចិត្តបាត់ផ្លូវផ្លូវជាតិ អចិត្តផ្លូវជាតិណាអញ្ចឹងថ្ងៃនេះរីករាយមែនតើបាន ភ្នំគេបង ភ្នំថ្មាត់ពងបងភ្នំម៉ាត់ពងយើងហើយបើទៅគិតទៅភ្នំម៉ាត់ពងនៅខាងលិចក្រុងភ្នំពេញយើងមានតែមួយហ្នឹងចិត្តជាងគេចិត្តក្រុងបាទអត់មានភ្នំទៀតទេអត់មានតែភ្នំតែចិត្តទេបាទបើឯងគិតមើលស្រង់ក៏ទៅឆ្ងាយដែរមានតែភ្នំហ្នឹងហើយកម្រមានភ្នំហើយបើសិនភ្នំគេកោះគេកាយស្ដាយបងជឿបើវានៅគៀកក្រុងយើងហ៎ហើយបើទេសភាពខ្យល់ណែឥឡូវបាយស្រឡាញ់ស្រឡាញ់ភ្នំហ្នឹងមែននេះនេះស្រឡាញ់ភ្នំហ្នឹងហើយអូនេះក៏ស្រឡាញ់ភ្នំបងប្អូនណាហើយអង្គចាងក៏ស្រឡាញ់ភ្នំ ហើយ បាទ ហើយស្រស់ស្រាយ បាទ ហើយផ្លូវបេតុងជីមកស្រួលហើយ បាទផ្លូវកស៊ូផ្លូវកស៊ូបេតុងបាទផ្លូវកស៊ូអឺផ្លូវកស៊ូខាងស្ដាំអឺជាប់ជាមួយនឹងផ្លូវកស៊ូមួយទៀតឡើងផ្លូវ51យើងហ្នឹងឡើងទៅដងឡើងទៅអីហ្នឹងបងទៅទៅសានដល់តឹងណាអញ្ចឹងផ្លូវកស៊ូពីរខ្សែក្បាត់ជុំវិញបាទ បន្តិចផ្លូវជាតិឡើយ មិញផ្លូវជាតិដល់ហេឡានបាទហ្នឹងហើយជុំវិញហ្នឹងបាទអញ្ចឹងចាងគាត់ចាប់អារម្មណ៍ចាប់អារម្មណ៍ដីនេះហើយក្មួយបើសិនបើសិនលំហែនៅហ្នឹងគេថាគេឥឡូវគេមានផ្ទះមួយនៅហ្នឹងអឺមករៀនចប់រៀនអីហើយមកនៅហ្នឹងអឺពេលដែលគេត្រូវការអឺកម្មវិធីគេត្រូវការក្មួយចិត្តដែរណាបាទតែមានចំណាប់អារម្មណ៍លើដីឡូបើអ៊ំអ៊ំលក់ធូរឲ្យបើយកដល់ពាក់កណ្ដាលតម្លៃបាទ គេនិយាយថា បាទបាទ relax បាទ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  relax relax មកចេញមានអារម្មណ៍ថាខ្យល់ត្រជាក់ហើយ នៅមានអារម្មណ៍ស្វាងមានអារម្មណ៍ថាបាទស្វាងយើងមកពីហត់នឿយដល់ពេលមកដល់ជើងភ្នំអញ្ចឹងណាបងណាបាទដល់មកដល់ជើងភ្នំខ្យល់ផាត់ចំមុខយើងមកមានអារម្មណ៍ថាស្រស់ស្រាយហ្មងគេមានមានមានកម្លាំង ពេលងាកងាកឡើងអីមានជាក្រុមដល់ហាត់កីឡាបានទេ បាទ ផ្លូវ ពីតង់ចាក់ឲ្យជូនចាប់លើកលែងតែនេះថាថ្មីបងទៅតែបាន3 3អាទិត្យខ្ញុំទៅតែចាប់ដែរប៉ុន្តែគោលដៅនោះលូនោះនោះគង់ជុំមកពុំលូយកមកណាបងណារៀបចំចាក់លូហើយយើងចាក់ផ្លូវហ្មងបាទអញ្ចឹងមានទាំងអស់ហើយបើចង់អតិជនណាគាត់ចង់ទិញរស់នៅដើម្បីលំហែក៏ត្រូវដែរព្រោះនៅក៏អត់បញ្ហាដែរព្រោះសារតែអឺនេះគឺអ៊ូអហ្មងបើយើងនិយាយទៅភូមិពីរភូមិមកខាងក្រោយខ្នងហ្មង ជីជី បាទហើយនោះវត្តបងនោះវត្តនោះបានបែរនេះបាននោះពូវត្តនោះនោះពូភ្លើងទៅឃើញបាទនៅក្បែរវត្តក្បែរសាលារៀនបាទហ្នឹងក្បែរវត្តក្បែរសាលានេះនោះភ្លើងក្រហមក្រហមនេះនេះនេះច្បាស់កន្លែងនេះនេះក្រហមហ្នឹងហ្នឹងហ្នឹងវត្តបាទវត្តហ្នឹងអញ្ចឹងបាទពីរភូមិពីរភូមិនៅហ្នឹងបន្តមកទៀតមកក្នុងនេះឡើងប្រហែលភូមិបើថាបន្ទប់ជួលប្រហែល5 20 5 20នេះធ្វើបន្ទប់ជួលហ្នឹងបងហ្នឹងសាងសង់ពេញ នៅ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 តែកន្លែងថ្មីប្រហែលកន្លែងនោះឃើញគេសាងសង់អស់ហ្នឹង បាទបាទបាទហ្នឹងហើយ គេទិញយក តែក្មួយមើលសុខភាពមិនដែរមើលមើលសុំសុំសុំនេះមើល ជឿពូ អឺមិនសុខភាពមិនដែរ ហើយតែគ្រាន់ថាអត់សូវបានល្ងុយដោយសារយើងមកកម្មវិធី ច្រើនហើយពេលវេលាខ្លីណា តែពេលវេលាខ្លីចឹងមិនជិះទៅឆ្លៀតចឹង អឺអឺអ៊ំក៏មិនហ៊ានបខំដោយសារតែឃើញស្ថានភាពគាត់អត់សូវស្រួលថាមកច្រៀងទេតែដល់ពេលស្ថានភាពអត់សូវស្រួលជ្រួលបាទមកលេងមកដើរលេងមកបាទរាប់អានដូចជាបងដូចជាប្អូនដូចជាអ៊ំបាទបាទហ្នឹងហើយអញ្ចឹងរាប់អានគ្នាទៅថ្ងៃក្រោយអ៊ំទៅលេងដល់ផ្ទះវិញហើយបាទទៀតទៀតដោះលក់នេះមកប្រាវទៀតទៅលេងដល់ផ្ទះហើយបាទ អត់ទេចង់និយាយបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនការពិតកន្លែងបងនេះខ្ញុំមកដល់មើល ពេញចិត្តបងហ៎នេះបងនោះខ្លះ ទេសភាពទី1នៅចិត្តជើងភ្នំហើយ បាទ ផ្លូវកស៊ូដែលដែល បាទនេះបាយបាយបាយខ្នងចេះមកចេះមកបាយស្រឡាញ់ភ្នំបាយចេះមកជាប់ភ្នំបាទ នេះផ្លូវភ្នំ បាទភ្នំ បងដែលយើងភ្នំកងរៃចឹង បាទបាទនៅភ្នំកងរៃ បាទដល់មកមើលផ្ទាល់ពេលខ្លះបងប្អូនហ្នឹងមើលចេះមើលទូរស័ព្ទឃើញដូចរៀងតែអត់ទេ បាទបាទ មើលទៅឬដែលយើងទៅលេងនៅបើថានៅខាងពោធិ៍សាត់ហើយដូចយើងភ្នំកវាញច្រកលៀម បាទបាទបងបាទ ទៅចឹងហើយចង់និយាយថា ពេញចិត្តខ្លាំងណាស់ ពេលដែលខ្ញុំមកហ្នឹងអ្វីខ្ញុំចាប់អារម្មណ៍ទី1គម្រោងបងទីសាងសង់ចង់អស់ហ្នឹង បាទពេញ យកអនុសល់អាដីថ្មីនេះ បាទដល់ដីថ្មីទៅធ្វើបងអានេះអស់50%ទៀតចង់អស់ទេ ចំណុចអានេះនិយាយជាក់ស្ដែងមិនការកុហកណា បាទបាទបាទ សិនគាត់ចំណាប់អារម្មណ៍គាត់មកមើលផ្ទាល់ដល់ បាទ គាត់រោងចក្រខ្ញុំដែលថាអ្នកមានការងារចង់ធ្វើការនៅរោងចក្រ បាទ បើសាងសង់ជាកន្លែងផ្ទះជួលនៅចិត្តរោងចក្រក៏ល្អដែរដូចចិត្តគ្នាប្រមុំ បាទ ហើយផ្លូវជាតិនៅគៀនហ្នឹងជីមិនផ្លូវជាតិនៅប្រមុំផ្លូវ តែនៅជាប់ហ្នឹងណាបាទបាទមើលឃើញមើលឃើញបាទអញ្ចឹងផ្លូវកស៊ូផ្លូវជាតិហ្នឹងក៏វត្តជុំវិញណាបងណា បាទហើយផ្លូវ បាទ ស៊ូជីផ្លូវកស៊ូផ្លូវធំទៀត ហើយឡើងទៅភ្នំពេញអត់មានស្ទះអីទេប្រុចដល់ភ្នំពេញយកហ្មងផ្លូវមិញមកឃើញមានស្ទះណាបើឡើងទៅភ្នំពេញអត់ស្ទះទេ ផ្លូវធំ បាទឆ្លាស់ល្អ ហើយជីមកផ្ទាល់អត់មានថាយើងនិយាយឲ្យបានមកឃើញផ្ទាល់ ហើយថតចេះឲ្យភ្លឺបាទភ្លឺបន្តិចចុងក្រោយ យប់ល្ងឹតឲ្យឆាប់មកលេងដែរ បាទបាទ